ក៏មកវិលម្បាវិគជារឿងធម្មតានៅពីមនៈនៅក្នុងនោះខ្ញុំមានណានឹងគជាប្រំលែកខិតបែបអបិចានទេវតាបារិការីគោក៏លបចានវាសនាខ្ញុំគំរាមិនដឹងឪពុកម្ដាយអ្នកទីណាហើយវិធានាមិនអាចទៅរៀនអសនសាលាគាត់ទៅដឹងថាពេលនេះខ្ញុំជិះខ្មិចបានផ្សារអង្គុយសម័យពីអនាគតថ្មីមុខនឹងទៅជាយ៉ាងណាតើខ្ញុំអាចមានឱកាសអាចរួមរុលទេ ខ្ញុំប្រៀជីវសាសំលៀកបំពាក់មិនសមរម្យប្រតិកម្មនៃគុកគេកំណត់សម្រាប់គុជិបតែខ្ញុំទៅបងប្អូនដឹងទេចំណែកអាហារដែលខ្ញុំបរិភោគពីគេហើយជួនកាប់ខ្ញុំនេះអត់បាយខ្ញុំមិនដឹងថាម៉េចទេអ្នកកាត់សាឡាសង្គមថាមានថ្ងៃណាមួយអញមានឱកាសបានរៀនបន្សូត្របើសិនជាគេជួយកំដីស្រមៃទាំងយប់ថ្ងៃវាធ្វើឲ្យខ្ញុំមានទុកព្រួយរសាត់អណ្ដែតតែម្នាក់ឯងចាក់ជីវិតមិនតែមួយនេះចាក់ជីវិតរបស់ខ្ញុំ មានលុយស្រាលស្រែមិនតែបារីក្នុងហបៅប្រអត្តិចិត្តដែកខ្លួនឯងអត់ចេះខំប្រឹងតែសំណាងមិនល្អប្រតិគ្មានទីពឹងកំខំមុតសង្កត់ចិត្តធ្វើម៉េចបើជីវិតវាអញ្ចឹងម្នាក់មិនដែរណាទីនេះមិនដូចជាល្អប៉ុណ្ណាប្រហែលជាកូនអញមិនចំណេះបន្ទប់ពីចេញពីសាលាមានការងារធ្វើមិនមុខមិនមុតចាំធ្វើកញ្ចាស់លុយដុល្លារមិនដូចជាពេលនេះទេកូនជាខ្មោចបាបសាមានលុយស្រាលស្រែមិនតែបារីក្នុងហបៅប្រអត្តិចិត្តដែកកេងដនជក់ដល់ថ្ងៃសៅ
bro, when you so joe. I see bitch some day and go in and go, bro, when you so joe. That hussy bitch woman, okay, now I let him, bro, bro, when you so joe. I see bitch some day and go in and go.